Chào bài bóng phôn, lời này ông phô dương chụp càng gào ấy, cái bảo ôn càng chuê này cứ mà sao mình mà đang ngồi chụp này này, chi sọc sọc đào té bật mặt hàng, hay bây giờ mơ mặt hàng tiết ấy đấy, ấy sầm khăn nó thu con nghiệt, lời nó cứ dương bàn xài cái phơ ấy, chẳng vì thi ra nhóm là bay vô lưới tự tin càng cao ấy nó vén bộ cái bảo nó bài chỉ thay đấy ai chụp pon này mà tử, hay nhóm bàn tẹt tôn xua khang premium performance ấy. ហើយឥឡូវជ្រុលខ្លួនថែមទៀតហើយប្រហែលជាត្រូវថែមអាគ្រឿងដីគ្រឿង Airflow អីណានេះគាត់ថ្ងៃមើលឥឡូវប្រហែលជាត្រូវថែមហ្នឹងហើយឥឡូវកំពុងឆែកតម្លៃចាំមើលដឹងមិនម៉ែឥឡូវវិធីសាស្ត្រខ្ញុំឥឡូវយើងបានខ្សែខ្វេះធ្វើហើយអញ្ចឹងការងាររបស់យើងគឺមានតែបើក Semi Auto ដើម្បីយកលុយ challenge ហ្នឹងទៅទិញអាកាំងក្រោយហ្នឹងមកវិញអញ្ចឹងបើព្រឹកមិញយើងមើល account យើងណានេះខ្ញុំបើក Astra Center បន្តិច ចឹងព្រឹកមិញមក account យើងបានចិត្ត$20ដែរចឹងយើងមាន4 account ចឹងយើងបាន$80ហើយចឹងនេះចឹងយើងមានតែយកលុយហ្នឹងដើម្បីត្រៀមទៅលើការទិញកាបូនថ្មីរបស់យើងហើយចាំមើលល្ងាចនេះគឺខ្ញុំបិទបញ្ជីហើយខ្ញុំសរុបថាខ្ញុំចំណេញបានប៉ុន្មានហើយចាក់ស្ដែងទៅគឺខ្ញុំនៅតែសន្យាទៅបងប្អូនដូចពីមុនដដែលទេគឺខ្ញុំនឹងយកលុយមួយចំនួនទៅធ្វើសប្បុរសធម៌មានន័យថាយើងជួយអ៊ំចាស់ៗចឹងណាចឹងចាំមើលល្ងាចនេះគឺខ្ញុំទៅរកអ្នកដែលខ្ញុំជួយហ្នឹងគឺ បានឬមិនបានព្រោះជាក់ស្ដែងទៅខ្ញុំចង់ជួយអ្នកដែលពិបាកពិតប្រាកដព្រោះខ្ញុំអត់ចង់give away នៅក្នុង community មិនមែនមានន័យថាយើងអត់ចង់ឲ្យ member យើងទេប៉ុន្តែខ្ញុំ feel ថាឲ្យនៅក្នុង community យើងជា trader យើងមានទុនហើយយើងមានអីដែលអាចទៅធ្វើបំពេញជីវិតយើងបានហើយអញ្ចឹងអ្នកដែលខ្វះខាតក៏អត់ទាន់ដឹងថាត្រូវបង្កើតចំណូលកន្លែងណាអញ្ចឹងអាហ្នឹងគឺជារឿងចាំបាច់ដែលយើងត្រូវជួយគាត់អញ្ចឹងអាហ្នឹងគឺសំខាន់មែនទែនអញ្ចឹងរងចាំមើលវីដេអូហ្នឹង ឲ្យដល់ចប់ទាំងអស់គ្នាដើម្បីដឹងថាល្ងាចនេះខ្ញុំបិទបញ្ជីចំណេញប៉ុណ្ណាព្រោះព្រឹកមិញគឺខ្ញុំបិទហើយខ្ញុំបិទព្រោះដោយសារថ្ងៃចាំព្រឹកឡើងរៀងហានិភ័យដែរអញ្ចឹងខ្ញុំបើកប៉ុណ្្នឹងសិនព្រោះ alert វាឲ្យបិទដែរអញ្ចឹងយើងបានប្រហែលជាមួយ account 20ឡាអញ្ចឹងវាផាក់ផែន80ហើយអញ្ចឹងរងចាំបន្តទាំងអស់គ្នាអូខេឥឡូវគឺម៉ោង5ដែលយើងត្រូវបិទបញ្ជីហើយគឺជាក់ស្ដែងថ្ងៃនេះគឺយើងបិទបញ្ជីអត់បានច្រើនទេព្រោះដោយសារយើងបើក bot បានតែម្ដងហើយមូលហេតុដែលយើងបើកបានតែម្ដងគឺដោយសារយើងមានក្បួនខ្នាតរបស់យើងមិនមែនមានន័យថាយើងត្រូវបើកចោលរហូតទេហើយក៏មិនមែនមានឱកាសនៅក្នុងការបើកច្រើនដងក្នុងមួយថ្ងៃរហូតដែរព្រោះមានពេលខ្លះថ្ងៃខ្លះគឺបានច្រើនថ្ងៃខ្លះគឺបានតិចចឹងណាអញ្ចឹងគឺយើងមាន SOP របស់យើងមានក្បួនរបស់យើងអញ្ចឹងគឺវិធីសាស្ត្រនៅក្នុងការមើលផ្សេងៗបងប្អូនអាចចូលរៀនមួយខ្ញុំបានទាក់ទងនឹងការមើលលំហូរផ្សារ sideways ការមើល indicator ការមើល tool ផ្សេងៗដើម្បីដឹងថាពេលណាយើងអាចបិទបើក port បានអញ្ចឹងខ្ញុំបរៀនមើលលំហូររៀងរាល់ថ្ងៃច័ន្ទអង្គារពុធម៉ោង8យប់អីគឺខ្ញុំបើក live បរៀនហើយព្រោះហើយជាក់ស្ដែងគឺការរៀនគឺម្ដងហ្នឹងគឺគ្នាយើងអាចធ្វើបានទេព្រោះដោយសារយើងអត់ពិបាកនឹងត្រូវអឺរៀនអីស្មុគស្មាញច្រើនទេព្រោះដោយសារ tool វាអ្នកជួយយើងអស់ហើយព្រោះការងារនេះយើងគ្រាន់តែជាការងារមួយដែលយើងជួយបន្ថែមទៅលើ bot មួយតង់ទៀតតែប៉ុណ្្នឹងឯងព្រោះយើងធ្វើជា hybrid ជាមួយក៏ semi ហ្នឹងអញ្ចឹងយើងបិទបញ្ជីទាំងអស់គ្នាថាយើងបានប៉ុន្មានថ្ងៃនេះអញ្ចឹងណាអញ្ចឹងជាក់ស្ដែងក៏ដូចគ្នាយើងមើលអញ្ចឹងគឺឥឡូវគឺម៉ោង5:25ហើយអញ្ចឹងយើងបើក Astra យើងមកអញ្ចឹងថ្ងៃនេះគឺយើង account មួយគឺយើងចំណេញ2000សេនaccount នេះយើងចេញចំណេញ1600សេន account នេះយើងចេញចំណេញ1800ហើយ account នេះគឺយើងចំណេញ1900យើងនិយាយថាជាមជ្ឈមភាគ$18ចុះអញ្ចឹង4 account វា$70ជាងអញ្ចឹងថ្ងៃនេះគឺយើងបានតិចទេអញ្ចឹងជាហេតុដែលខ្ញុំគិតថាយើងចាំបិទបញ្ជីប្រចាំអាទិត្យឬមួយក៏ប្រចាំខែចាំយើងសរុបម្ដងយើងដក10%ដើម្បីអីទៅជួយជាសប្បុរសធម៌អញ្ចឹងដូចខ្ញុំនិយាយពីព្រឹកអញ្ចឹងគាត់ថាឥឡូវបើយើងដកទៅវាតិចពេកអញ្ចឹងយើងពិបាកយកទៅជួយរាល់ថ្ងៃអញ្ចឹងយើងអាចនឹងពិបាកអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាយើងមួយអាទិត្យឬមួយមួយខែយើងដកសៅរ៍អាទិត្យទៅជួយអញ្ចឹងទៅហើយចាក់ស្ដែងឥឡូវនិយាយពី challenge ដែលយើងត្រូវមកទិញគ្រឿងឡាននេះកាងដែលយើងជ្រុះកាបូនខាងឆ្វេងនេះឥឡូវហ្នឹងខ្ញុំឆែកបានតម្លៃហើយគឺយើងឃើញក៏ថាគូតក្រោយហ្នឹងគឺអស់$1550ប៉ុន្តែឥឡូវជ្រុលខ្លួនហើយបូកមកសិតទាំងអស់ទាំងគ្រឿង Airflow អីផ្សេងៗហ្នឹងឥឡូវសរុបគឺចូល4700អញ្ចឹងឥឡូវហ្នឹងគឺមានតែយើងព្យាយាមធ្វើម៉េចបង្កើនចំណូលពីការបតហ្នឹងឯងអញ្ចឹងប្រហែលជាខ្ញុំត្រូវបន្ថែម account ឬមួយក៏យើងធ្វើតាមស្រួលគ្រប់ពេលណាយើងដាក់ពេលហ្នឹងអញ្ចឹងណាអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងហើយសម្រាប់អ្នកដែលចាប់អារម្មណ៍ធ្វើ Semi Auto
ចូលរៀនសិនហើយចាក់ស្ដែងការ claim free server ក៏ចិត្តគ្រប់ limit ដែរចឹងរស់រាន់ឡើងបើសិនជាគ្នាយើងចង់ចាប់ផ្ដើមព្រោះដោយសារដើមទុនតិចទេយើងដើមទុនគឺខ្ញុំអត់ចង់ហើយក៏ខ្ញុំអត់ដែរ recommend ឲ្យបងប្អូនចាប់ផ្ដើមដើមទុនធំណែហើយចាប់ផ្ដើមគឺយើងធ្វើពី 5,000 សេនដែលស្មើនឹង$50ព្រោះហ្នឹងគឺជា recommendation setting ដែលយើងប្រើប្រចាំថ្ងៃហើយមួយថ្ងៃយើងអាចបានចន្លោះជាមួយជំភាគគឺអាចថា$5ទៅ$10ប៉ុន្តែដូចក្នុងថ្ងៃនឹងជាក់ស្ដែងអញ្ចឹងគឺយើងបានតិចអីចឹងទៅអញ្ចឹងវាតាមថ្ងៃដែរមិនមែនមានន័យថាបានរហូតថេទេអញ្ចឹងវាដូចធ្វើ business ហើយបើសិនជាយើងគិតពីចំណូលប៉ុណ្ណឹងគឺគ្រាន់បើហើយគឺយើងតែប្រើដើមទុនប៉ុណ្ណឹងទៅរកចំណូលប៉ុណ្ណឹងជាប្រចាំបានប៉ុណ្ណឹងគឺវាពិបាកអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងហើយជួបគ្នានៅក្នុងវីដេអូហើយបន្ទាប់ហើយជួបគ្នាក្នុង live យប់ហ្នឹងផងដែរអរគុណច្រើន